ថ្ងៃនេះយើងបានប្រអប់ជាមួយនឹង Echo Art Pro 68 keyboard នេះជាប្រភេទ keyboard mechanical horsepower ដូចជាប្រភេទ keyboard 68%ហើយសម្រាប់ switch របស់ keyboard គឺយើងប្រើប្រាស់ជាមួយនឹង switch linear Echo CX Crystal នៅខាងលើ keyboard គឺយើងមានរន្ធ Type C ចំនួន1ចូលមកជាមួយនឹង keyboard យើងទទួលបាន guidebook ចំនួន1 sticker ជាមួយនឹង foam របស់ keyboard ចំនួន1ខ្សែ dot Type C ចំនួន1 keycap puller ចំនួន1 flip stand ចំនួន2គ្រាប់ switch puller ចំនួន1ជាចុងក្រោយនោះគឺ keycap extra ចំនួន3កញ្ចក់សម្រាប់ការប្រូពណ៌ RGB យើងគ្រាន់តែចុច FN backslash ហើយសម្រាប់ការប្រូ effect RGB យើងគ្រាន់តែចុច FN delete បើលោកអ្នកមានចំណាប់អារម្មណ៍អាចទទួលមកកាន់ Facebook Twitter Gear ឬក៏លេខទូរស័ព្ទខាងក្រោមក៏បាន